លោកកំបាត់ចំពោះមួយតើនរណាជាអ្នកបង្កើតពិភពលោកនេះតើបងប្អូនដឹងទេថាសកលលោកនេះគឺពិតជាធំល្វឹងល្វើយហើយអស្ចារ្យខ្លាំងប៉ុណ្ណាមិនត្រឹមតែអស្ចារ្យប៉ុណ្ណោះទេថែមទាំងស្រស់ស្អាតថែមទៀតផងដើមដំបូងឡើយនៅលើចក្រវាឡយើងនេះគឺគ្មានអ្វីទាំងអស់គ្រប់យ៉ាងគឺងងឹតសូន្យឈឹងតែម្ដងក៏ប៉ុន្តែមានខណៈពេលមួយដែលអ្វីៗត្រូវបានចាប់ផ្ដើមមានវត្តមានឡើងហើយពោពេញដោយភាពរញ៉េរញ៉ៃពេញក្នុងលំហនឹងឯងក៏ប៉ុន្តែក្រោយមកគេជឿថាចក្រវាឡទាំងមូលមានការវិវត្តជាច្រើនរាប់ពាន់លានឆ្នាំកន្លងទៅក៏ធ្វើឲ្យវាคล้ายទៅជាចក្រវាឡនិងសកលលោកដ៏ស្រស់ស្អាតឥតខ្ចោះដូចសពថ្ងៃនេះមនុស្សគ្រប់គ្នាជឿថាអ្វីគ្រប់យ៉ាងគឺកើតឡើងដោយធម្មជាតិគឺមានន័យថាគ្រប់យ៉ាងដែលស្រស់ស្អាតនិងល្អឥតខ្ចោះនេះគឺកើតឡើងដោយចៃដន្យឬកើតឡើងមកដោយឯងជាដើមរីឯអ្នកវិទ្យាសាស្ត្រក៏ជឿផងដែរថា original ពូជរបស់មនុស្សគឺកើតមកពីការវិវត្តពីពូជត្រីរហូតមកคล้ายទៅជាពូជស្វាហើយវិវត្តคล้ายទៅជាមនុស្សដូចជាសពថ្ងៃនេះចុះបងប្អូនវិញតើបងប្អូនយល់យ៉ាងណាដែរចំពោះបញ្ហានេះយោងទៅតាមព្រះគម្ពីរបានចែងថាអ្វីៗគ្រប់យ៉ាងសុទ្ធតែមានប្រភពនិងមានអ្នកបង្កើតវាចក្រវាឡទាំងមូលមិនមែនកើតឡើងមកដោយឯងនោះឡើយគឺព្រះទ្រង់ជាអ្នកបង្កើតអ្វីៗគ្រប់យ៉ាងតាមរយៈព្រះបន្ទូលរបស់ព្រះអង្គហើយទ្រង់ក៏បានបង្កើតជីវិតមនុស្សយើងផងដែរដូច្នេះហើយនៅពេលដែលយើងបានស្គាល់ទ្រង់នោះយើងនឹងស្គាល់ខ្លួនឯងរឹតតែច្បាស់ហើយស្គាល់ពីកន្លែងដែលយើងរស់នៅផងដែរនៅក្នុងព្រះគម្ពីរលោកកំបាត់ជំពូក1ទាំងមូលបានបង្ហាញឲ្យយើងបានដឹងថាព្រះជាម្ចាស់ទ្រង់បានបង្កើតអ្វីៗទាំងអស់ក្នុងរយៈពេលសរុបចំនួន6ថ្ងៃតាមរយៈព្រះបន្ទូលរបស់ព្រះអង្គផ្ទាល់នៅថ្ងៃទី1ព្រះទ្រង់បានបង្កើតឲ្យមានពន្លឺហើយពន្លឺក៏ចាប់ផ្ដើមកើតឡើងនៅថ្ងៃទី2ព្រះអង្គបានបង្កើតផ្ទៃមេឃលំហនិងបរិយាកាសទាំងមូលហើយនៅថ្ងៃទី3ព្រះអង្គក៏បានបង្កើតឲ្យមានដីនិងរុក្ខជាតិសពបែបយ៉ាងបានដុះឡើងនៅថ្ងៃទី4ព្រះអង្គបានបង្កើតព្រះអាទិត្យព្រះច័ន្ទនិងហ្វូងផ្កាយនិងភពទាំងឡាយពាសពេញផ្ទៃមេឃហើយនៅថ្ងៃទី6ព្រះអង្គបានបង្កើតសត្វនៅក្នុងទឹកនិងសត្វហើរលើអាកាសទាំងឡាយហើយថ្ងៃទី6ចុងក្រោយព្រះអង្គទ្រង់បានបង្កើតនៅសត្វគ្រប់ប្រភេទទៅតាមពូជហើយនឹងបង្កើតមនុស្សជាប្រុសជាស្រីហើយដូចទៅនឹងរូបអង្គទ្រង់ផងដែរលុះថ្ងៃទី7ព្រះអង្គបានឈប់សម្រាកទ្រង់បានប្រទានពរដល់ធម្មជាតិនិងមនុស្សសត្វទាំងពួងផងដែរ នៅក្នុងព្រះគម្ពីរលោកកំបាត់ជំពូក1បានបញ្យល់យើងយ៉ាងច្បាស់ថាព្រះជាម្ចាស់ទ្រង់មានវត្តមានតាំងពីមុននៃវត្តមានកំណើតនៃអ្វីៗទាំងអស់មុនកំណើតពិភពលោកមុនកំណើតនៃពេលវេលានិងមុនវត្តមាននៃជីវិតមនុស្សនិងសត្វទៅទៀតម្យ៉ាងទៀតនៅក្នុងព្រះគម្ពីរលោកកំបាត់ជំពូក1ក៏បានបង្ហាញថាទ្រង់បានបង្កើតអ្វីគ្រប់យ៉ាងឲ្យមានលំដាប់លំដោយសណ្ដាប់ធ្នាប់ព
ពេញដោយប្រាជ្ញានិងភាពស្រស់ស្អាតផងដែរតាមរយៈព្រះគម្ពីរលោកុប្បត្តិចំពុក1តើព្រះជាម្ចាស់ទ្រង់ចង់បង្រៀនអ្វីខ្លះដល់យើងរាល់គ្នាដើម្បីឲ្យយើងកាន់តែច្បាស់អំពីព្រះគម្ពីរលោកុប្បត្តិចំពុក1នេះយើងនឹងសិក្សានៅ3ចំណុចសំខាន់ជាមួយគ្នាជាមុនសិនចំណុចសំខាន់ទី1ដែលយើងត្រូវដឹងនោះគឺថាព្រះជាម្ចាស់ទ្រង់បានបង្កើតអ្វីៗទាំងអស់តាមរយៈព្រះបន្ទូលរបស់ព្រះអង្គហើយអ្វីដែលយើងត្រូវរៀននៅក្នុងចំណុចទី2នោះយើងត្រូវដឹងថាព្រះជាម្ចាស់ទ្រង់បង្កើតអ្វីៗគ្រប់យ៉ាងគឺទ្រង់មានគោលបំណងមានលំដាប់លំដោយនិងសណ្ដាប់ធ្នាប់ហើយចំណុចទី3ចុងក្រោយដែលយើងត្រូវដឹងគឺព្រះទ្រង់បានបង្កើតមនុស្សមកឲ្យដូចនឹងរូបអង្គទ្រង់ដែរអូខេនេះគឺជា3ចំណុចសំខាន់ដែលយើងនឹងសិក្សានៅក្នុងព្រះគម្ពីរលោកុប្បត្តិចំពុក1តោះឥឡូវយើងនឹងចូលទៅចំណុចទាំង3នេះពិស្ដារជាមួយគ្នាផងដែរចំណុចទី1ព្រះជាម្ចាស់បានបង្កើតអ្វីៗទាំងអស់តាមរយៈព្រះបន្ទូលរបស់ព្រះអង្គចឹងតើចំណុចនេះមានន័យថាម៉េចយើងនឹងសិក្សាជាមួយគ្នាព្រះជាម្ចាស់ទ្រង់គឺជាព្រះទ្រង់មានអំណាចមានប្រជាស្ដារអស្ចារ្យខ្លាំងណាស់គ្មានការអ្វីដែលទ្រង់មិនអាចធ្វើបាននោះឡើយនៅក្នុងព្រះគម្ពីរលោកុប្បត្តិចំពុក1ខ3បានសរសេរថាព្រះទ្រង់មានព្រះបន្ទូលថាចូលឲ្យមានពន្លឺឡើងដូច្នេះពន្លឺក៏មានឡើងអាមែនតាមរយៈព្រះបន្ទូលដែលយើងបានអានបាញ់មិញបងប្អូនឃើញទេគ្រាន់តែព្រះទ្រង់មានព្រះបន្ទូលភ្លាមហើយវាក៏ចាប់ផ្ដើមកើតឡើងតាមរយៈព្រះបន្ទូលដែលទ្រង់បានបង្គាប់បញ្ជាភ្លាមតែម្ដងដូច្នេះហើយព្រះបន្ទូលដែលទ្រង់បានមានព្រះបន្ទូលចេញមកគឺពោរពេញដោយកម្លាំងនិងមានឥទ្ធិពលទៅលើអ្វីៗទាំងអស់គឺប្រៀបដូចជាឪពុកម្នាក់ដែលនិយាយប្រាប់កូនឲ្យធ្វើអ្វីមួយហើយកូននោះក៏ស្ដាប់តាមសម្ដីរបស់ឪពុកខ្លួនដូច្នេះហើយនៅពេលដែលព្រះជាម្ចាស់ទ្រង់មានព្រះបន្ទូលភ្លាមនោះគ្រប់ទាំងជីវិតដែលមានវត្តមានទាំងអស់នឹងត្រូវធ្វើតាមព្រះបន្ទូលរបស់ទ្រង់ផងដែរព្រះជាម្ចាស់ទ្រង់មានព្រះបន្ទូលមកកាន់យើងរាល់ថ្ងៃដើម្បីជាពន្លឺដឹកនាំផ្លូវនៃជីវិតរបស់យើងរាល់គ្នាចូលឲ្យយើងជឿទុកចិត្តលើព្រះបន្ទូលរបស់ព្រះនៅក្នុងគ្រប់កលៈទេសៈណាទាំងអស់មិនថាបងប្អូននៅក្នុងទីភ្លឺឬក៏ទីងងឹតក៏ដោយនោះព្រះបន្ទូលនឹងដឹកនាំជីវិតយើងរាល់គ្នាឲ្យឆ្លងផុតគ្រប់ទាំងសេចក្តីអាក្រក់ទាំងឡាយជាមិនខានឡើយអាមែនអូខេចំណុចទី1យើងបានសិក្សាជាមួយគ្នារួចហើយឥឡូវយើងនឹងចូលទៅកាន់ចំណុចថ្មីជាមួយគ្នាចំណុចទី2ព្រះជាម្ចាស់ទ្រង់បានបង្កើតអ្វីៗទាំងអស់តាមលំដាប់លំដោយល្អស្រស់ស្អាតនិងគោលបំណងច្បាស់លាស់ចឹងតើចំណុចទី2នេះមានន័យយ៉ាងម៉េចយើងនឹងសិក្សាជាមួយគ្នាគ្រប់កិច្ចការទាំងអស់មិនថាអ្វីនោះឡើយប្រសិនបើការងារនោះគ្មានគោលដៅគ្មានអ្នករៀបចំបណ្ដោយទុកចោលនោះយូរទៅវានឹងរញ៉េរញ៉ៃដោះស្លែចាក់ស្រេះរញ៉េរញ៉ៃជាមិនខានក៏ប៉ុន្តែធម្មជាតិព្រះអាទិត្យព្រះច័ន្ទវងដួងតារាពាសពេញផ្ទៃមេឃរដូវខែឆ្នាំមនុស្សសត្វរុក្ខជាតិសមុទ្រភ្នំព្រៃព្រឹក្សាបឹងបួទន្លេជាដើមគឺយើងមើលឃើញថាវាមានលំដាប់លំដោយសណ្ដាប់ធ្នាប់
និងភាពស្រស់ស្អាតខ្លាំងមែនទែនដូច្នេះហើយធម្មជាតិទាំងនេះបានសបបញ្ជាក់ឲ្យយើងឃើញថាគឺមានអ្នក design ដ៏អស្ចារ្យណាស់ម្នាក់បង្កើតពួកវាឡើងហើយម្នាក់នោះគឺជាព្រះជាម្ចាស់នឹងឯងនៅក្នុងព្រះគម្ពីរលោកុបាទជំពូក1ខ4បានសរសេរថាព្រះទ្រង់ឃើញពន្លឺនោះក៏យល់ថាជាល្អហើយរួចទ្រង់ញែកពន្លឺពីងងឹតចេញអាមែនព្រះទ្រង់គឺជាអ្នក design តាក់តែងរៀបចំនិងមានគោលបំណងច្បាស់លាស់នៅក្នុងការបង្កើតអ្វីៗទាំងអស់ដែលមានវត្តមាននៅលើសកលលោកយើងនេះយើងសាកមើលអំពីវិស្វករដ៏ចំណានម្នាក់នៅពេលដែលគាត់សង់ផ្ទះបងប្អូនគឺគាត់មិនចេះតែសង់ផ្ទះឲ្យតែបាននោះទេគឺប្រកបណាស់ប្រសិនបើយើងសង់ផ្ទះគឺយើងត្រូវតែមានគោលបំណងមានគោលដៅនិងមានប្លង់ច្បាស់លាស់ហើយសាងសង់វាទៅតាមប្លង់ដែលយើងបានរៀបចំរួចនិងទៅតាមផែនការដែលបានកំណត់និងត្រៀមទុកទើបអាចចេញជាផ្ទះមួយខ្នងដែលគួរឲ្យចង់រស់នៅដូចគ្នាដែរជីវិតរបស់យើងម្នាក់មិនអាចចេះតែរស់នៅឲ្យតែបាននោះទេបងប្អូនយើងត្រូវតែរៀបចំប្លង់ឲ្យបានច្បាស់លាស់ហើយថ្ងៃនេះខ្ញុំមានរឿងដ៏សំខាន់មួយចង់ប្រាប់បងប្អូនថាព្រះជាម្ចាស់ទ្រង់មានផែនការដ៏ល្អវិសេសសម្រាប់បងប្អូនគ្រប់គ្នាដូច្នេះហើយចូលឲ្យបងប្អូនទុកចិត្តដល់ព្រះជាម្ចាស់កុំប្រៀបធៀបជីវិតខ្លួនឯងនឹងអ្នកដទៃនោះឡើយជួយចាំថានៅក្នុងព្រះជាម្ចាស់មានលំដាប់លំដោយនិងភាពស្រស់ស្អាតគុណតម្លៃនិងថ្លៃថ្នូរជានិច្ចដូច្នេះខ្ញុំសូមជូនពរឲ្យបងប្អូនគ្រប់គ្នាអាចស្វែងរកឲ្យឃើញនៅផែនការដ៏ល្អដែលព្រះទ្រង់ត្រៀមសម្រាប់បងប្អូនគ្រប់គ្នានៅក្នុងឆ្នាំថ្មី2026នេះផងដែរអាមែនចំណុចទី2គឺយើងបានរៀនជាមួយគ្នារួចហើយឥឡូវយើងចូលទៅកាន់ចំណុចថ្មីជាចំណុចចុងក្រោយគឺចំណុចទី3ជាមួយគ្នាអូខេចំណុចទី3ព្រះជាម្ចាស់ទ្រង់បានបង្កើតមនុស្សឲ្យដូចនឹងរូបអង្គទ្រង់អញ្ចឹងតើចំណុចទី3នេះមានន័យយ៉ាងម៉េចយើងនឹងសិក្សាជាមួយគ្នានៅក្នុងចំណោមអ្វីទាំងអស់ដែលព្រះទ្រង់បានបង្កើតគឺមានដូចជាវងទេវតាជាច្រើនព្រះអាទិត្យព្រះច័ន្ទសត្វរុក្ខជាតិនិងគ្រប់យ៉ាងទាំងអស់រួមទាំងមនុស្សដែរគឺមនុស្សគឺជាស្នាដៃដ៏វិសេសបំផុតដែលព្រះជាម្ចាស់ទ្រង់បានបង្កើតនៅក្នុងចំណោមស្នាដៃផ្សេងទៀតពីព្រោះព្រះទ្រង់បានបង្កើតមនុស្សមកឲ្យដូចនឹងរូបអង្គទ្រង់គឺខុសពីស្នាដៃផ្សេងដែលព្រះអង្គបានបង្កើតនៅក្នុងព្រះគម្ពីរលោកុបាទជំពូក1ខ27បានសរសេរថាទ្រង់ក៏បង្កើតមនុស្សឲ្យដូចរូបអង្គទ្រង់ហើយបានបង្កើតគេឲ្យចំនឹងរូបអង្គទ្រង់នោះឯងក៏បង្កើតគេឡើងជាប្រុសជាស្រីអាមែនព្រះជាម្ចាស់ទ្រង់បានបង្កើតមនុស្សមកឲ្យមានលក្ខណៈដូចជារូបអង្គទ្រង់ដែរបើទោះបីជាមិនល្អឥតខ្ចោះដូចព្រះជាម្ចាស់ក៏ដោយប៉ុន្តែមនុស្សមានចរិតលក្ខណៈចេះដឹងខុសដឹងត្រូវចេះគ្រប់គ្រងថែរក្សាឲ្យរីកចម្រើនស្រដៀងនឹងព្រះជាម្ចាស់ដែរដូច្នេះហើយបងប្អូនត្រូវចាំថានៅលើផែនដីនេះមិនថារបស់នោះមានតម្លៃថ្លៃគប់ពពកដល់កម្រិតណានោះទេក៏មិនអាចប្រៀបធៀបនឹងតម្លៃជីវិតរបស់មនុស្សម្នាក់បានឡើយពីព្រោះអីពីព្រោះតែមនុស្សម្នាក់គឺតំណាងឲ្យរូបអង្គព្រះបងប្អូនសាកគិតមើលប្រសិនបើមានដែកបន្ទះដ៏តូចមួយសន្លឹកដែលគ្មានតម្លៃតតែសោះ
ប៉ុន្តែដល់ពេលដែលគេឆ្លាក់រូបស្ដេចនៅលើវាក៏នឹងคล้ายទៅជាកាក់ដ៏មានតម្លៃមួយភ្លាមដូច្នេះមនុស្សម្នាក់មានតម្លៃនៅពេលដែលរូបអង្គព្រះមាននៅក្នុងអ្នកនោះផងដែរចូលកុំបាត់បង់រូបអង្គព្រះនៅក្នុងអ្នកនោះឡើយចូលឲ្យគេបានឃើញវត្តមានរបស់ព្រះនៅក្នុងជីវិតរបស់អ្នកតាមរយៈក្លិនក្រអូបនៃទង្វើបុគ្គលិកលក្ខណៈសេចក្តីស្រឡាញ់ដែលមាននៅក្នុងអ្នករាល់គ្នាអាមែនសរុបសេចក្តីមកវិញអ្នករាល់គ្នាកើតមកក្នុងលោកីយ៍នេះមិនមែនចៃដន្យនោះទេត្រូវចាំថាអ្នករាល់គ្នាជាមនុស្សវិសេសហើយព្រះទ្រង់បង្កើតអ្នកមកយ៉ាងល្អវិសេសដូចនឹងរូបអង្គទ្រង់ផងដែរអាមែន